សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ចំណេះដឹងទូទៅរបស់ខ្ញុំបាទវីដេអូរបស់ខ្ញុំបាទថ្ងៃនេះនឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាទៅស្គាល់អំពីលិខិតឆ្លងដែនឬក៏យើងស្គាល់ថាប៉ាសពតរបស់ប្រទេសទាំង10នៅក្នុងតំបន់អាស៊ានបាទប៉ុន្តែមុននឹងអ្នកទាំងអស់គ្នាស្ដាប់នៅវីដេអូសូមជួយចុចលើពាក្យ Subscribe បន្ទាប់មកជួយចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូចំណេះដឹងថ្មីៗពី Channel របស់ខ្ញុំបាទជារៀងរាល់ថ្ងៃបាទអញ្ចឹងប្រទេសនីមួយនីមួយនៅលើពិភពលោកតែងតែមានលិខិតឆ្លងដែនឬក៏យើងស្គាល់ថាប៉ាសពតដែលជាអត្តសញ្ញាណប័ណ្ណអន្តរជាតិសម្រាប់តំណាងឲ្យរូបគេធ្វើដំណើរឆ្លងកាត់ទៅកាន់ប្រទេសនីមួយនីមួយនៅជុំវិញពិភពលោកថ្ងៃនេះវីដេអូរបស់ខ្ញុំបាទសូមលើកយកលិខិតឆ្លងដែនរបស់ប្រទេសទាំង10នៅក្នុងតំបន់អាស៊ានមករៀបរាប់ជូនអ្នកទាំងអស់គ្នាស្ដាប់កំសាន្តថាតើលិខិតឆ្លងដែនប្រទេសមួយណាដែលមានឥទ្ធិពលខ្លាំងជាងគេបាទអញ្ចឹងយើងទៅស្គាល់លិខិតឆ្លងដែនរបស់ប្រទេសទាំង10នេះទាំងអស់គ្នាបាទទី10ប្រទេសមីយ៉ាន់ម៉ាមីយ៉ាន់ម៉ាគឺជាប្រទេសដែលមានផ្ទៃដីធំជាងគេទី2ក្នុងចំណោមប្រទេសទាំង10នៅក្នុងតំបន់អាស៊ានថ្មីត្បិតតែប្រទេសនេះមានផ្ទៃដីធំក៏ពិតមែនប៉ុន្តែប៉ាសពតរបស់ប្រទេសនេះមិនមានឥទ្ធិពលខ្លាំងនោះទេប៉ាសពតរបស់មីយ៉ាន់ម៉ាស្ថិតនៅលេខរៀងទី10ក្នុងចំណោមប្រទេសទាំង10ក្នុងតំបន់អាស៊ានដែលអាចធ្វើដំណើរទៅកាន់ប្រទេសចំនួន51នៅលើពិភពលោកហើយជាប់លេខរៀង79នៅក្នុងចំណោមប្រទេសនៅជុំវិញពិភពលោកនៅក្នុងឆ្នាំ2014អាជ្ញាធរមីយ៉ាន់ម៉ាបានបើកមជ្ឈមណ្ឌលសម្រាប់ធ្វើលិខិតឆ្លងដែនថ្មីចំនួន15នៅក្នុងប្រទេសដោយបន្ថែមពីលើការិយាល័យ2ដែលមានស្រាប់នៅទីក្រុងយ៉ាន់គូននិងទីក្រុងម៉ាន់ដាឡៃការិយាល័យថ្មីនេះត្រូវបានបើកនៅក្នុងរដ្ឋចំនួន7និងតំបន់ចំនួន7នៅក្នុងប្រទេសមីយ៉ាន់ម៉ានិងនៅក្នុងរដ្ឋធានីថ្មីរបស់ប្រទេសនេះគឺរដ្ឋធានីណៃពីដរនិងរាជធានីយ៉ាន់គូនរួមទាំងទីក្រុងម៉ាន់ដាឡៃផងដែររយៈពេលរបស់លិខិតឆ្លងដែនប្រទេសមីយ៉ាន់ម៉ាគឺមានរយៈពេល5ឆ្នាំផងដែរទី9ប្រទេសឡាវឡាវគឺជាប្រទេសដែលស្ថិតនៅភូមិផងរបងជាមួយនឹងប្រទេសកម្ពុជាយើងលិខិតឆ្លងដែនរបស់ប្រទេសឡាវគឺមានឥទ្ធិពលលេខរៀងទី9ក្នុងចំណោមប្រទេសទាំង10នៅក្នុងតំបន់អាស៊ានហើយជាប់លេខរៀងទី75ក្នុងចំណោមប្រទេសទាំងអស់នៅលើពិភពលោកលិខិតឆ្លងដែនរបស់ប្រទេសឡាវអាចធ្វើដំណើរទៅកាន់ប្រទេសចំនួន56នៅលើពិភពលោកបើយោងតាម website Global Passport Power Rank លិខិតឆ្លងដែនរបស់ប្រទេសឡាវត្រូវបានចេញឲ្យប្រជាជនឡាវដោយការិយាល័យកុងស៊ុលនៅក្នុងក្រសួងការបរទេសដើម្បីធ្វើដំណើរទៅប្រទេសនានានៅជុំវិញពិភពលោកលិខិតឆ្លងដែននីមួយៗរបស់ប្រទេសឡាវគឺមានសុពលភាពរយៈពេល10ឆ្នាំសម្រាប់ប្រជាជនរបស់ពួកគេផងដែរទី8ប្រទេសវៀតណាមលិខិតឆ្លងដែនរបស់ប្រទេសវៀតណាមគឺជាលិខិតឆ្លងដែនដែលមានឥទ្ធិពលខ្លាំងទី8ក្នុងចំណោមប្រទេសទាំង10នៅក្នុងតំបន់អាស៊ានយើងបាទហើយជាប់លេខរៀងទី75ក្នុងចំណោមប្រទេសទាំងអស់នៅលើពិភពលោកលិខិតឆ្លងដែនរបស់ប្រទេសវៀតណាមគឺអាចធ្វើដំណើរទៅកាន់ប្រទេសចំនួន56ស្មើជាមួយនឹងប្រទេសឡាវដែលស្ថិតនៅលេខរៀងទី9លិខិតឆ្លងដែនវៀតណាមត្រូវបានចេញឲ្យប្រជាជនវៀតណាមដើម្បីសម្រួលដល់ការធ្វើដំណើរអន្តរជាតិទៅកាន់ប្រទេសនានាប្រជាពលរដ្ឋវៀតណាមត្រូវធ្វើការស្នើសុំការធ្វើលិខិតឆ្លងដែននៅកន្លែងបម្រើការងារនាយកដ្ឋានអន្តោប្រវេសន៍ខេត្តនីមួយៗការធ្វើលិខិតឆ្លងដែននេះគឺតម្រូវឲ្យមានអត្តសញ្ញាណប័ណ្ណនិងរូបថតលិខិតឆ្លងដែនចំនួន4លិខិតឆ្លងដែនរបស់ប្រទេសវៀតណាមគឺជាលិខិតឆ្លងដែនដែលថោកបំផុតក្នុងចំណោមលិខិតឆ្លងដែននៅក្នុងប្រទេសអាស៊ាន
ដោយគិតត្រឹមឆ្នាំ2017ថ្លៃចំណាយគឺមានប្រមាណជា200,000 ដុល្លារស្មើនឹងប្រមាណជា$9សហរដ្ឋអាមេរិកលិខិតឆ្លងដែនវៀតណាមបច្ចុប្បន្នមាន48ទំព័រនិងទំព័រគម្របខាងមុខមានពណ៌បៃតងទី7ប្រទេសកម្ពុជាលិខិតឆ្លងដែនរបស់ប្រទេសកម្ពុជាគឺជាលិខិតឆ្លងដែនមួយដែលមានអត្តពលលេខរៀងទី7ក្នុងចំណោមប្រទេសទាំង10ដែលស្ថិតនៅក្នុងតំបន់អាស៊ានហើយជាប់លេខរៀងទី72ក្នុងចំណោមប្រទេសទាំងអស់នៅលើពិភពលោកលិខិតឆ្លងដែនរបស់ប្រទេសកម្ពុជាអាចឲ្យប្រជាជនកម្ពុជាធ្វើដំណើរទៅកាន់ប្រទេសចំនួន59នៅជុំវិញពិភពលោកលិខិតឆ្លងដែននេះត្រូវបានចេញឲ្យប្រជាជនកម្ពុជាសម្រាប់ធ្វើដំណើរទៅកាន់ប្រទេសនានានៅថ្ងៃទី17ខែកក្កដាឆ្នាំ2014រាជរដ្ឋាភិបាលកម្ពុជាបានណែនាំលិខិតឆ្លងដែនថ្មីដែលមានសុពលភាពរយៈពេល10ឆ្នាំនិងមានតម្លៃ$100សហរដ្ឋអាមេរិកសម្រាប់ធ្វើវាផងដែរដំណើរការលិខិតឆ្លងដែនរបស់ប្រទេសកម្ពុជាគឺតម្រូវឲ្យប្រជាជនរបស់ប្រទេសកម្ពុជាមានពាក្យស្នើសុំឯកសារចំនួន2គឺមានដូចជាប័ណ្ណសម្គាល់ខ្លួនដែលយើងស្គាល់ថាអត្តសញ្ញាណប័ណ្ណនិងសៀវភៅគ្រួសារឬសៀវភៅស្នាក់នៅលិខិតឆ្លងដែននេះក៏អាចឲ្យប្រជាជនកម្ពុជាធ្វើដំណើរទៅកាន់ប្រទេសទាំង10នៅក្នុងតំបន់អាស៊ានដោយមិនចាំបាច់ត្រូវការទិដ្ឋាការឬវីសានោះឡើយទី6ប្រទេសហ្វីលីពីនលិខិតឆ្លងដែនរបស់ប្រទេសហ្វីលីពីនគឺជាលិខិតឆ្លងដែនមួយដែលមានអត្តពលខ្លាំងជាងគេទី6ក្នុងចំណោមប្រទេសទាំង10នៅក្នុងតំបន់អាស៊ានហើយជាប់លេខរៀងទី63ក្នុងចំណោមប្រទេសទាំងអស់នៅជុំវិញពិភពលោកលិខិតឆ្លងដែននេះអាចឲ្យប្រជាជនហ្វីលីពីនធ្វើដំណើរទៅកាន់ប្រទេសចំនួន69នៅជុំវិញពិភពលោកលិខិតឆ្លងដែនរបស់ប្រទេសហ្វីលីពីនត្រូវបានចេញដោយក្រសួងការបរទេសនិងបេសកកម្មទូតហ្វីលីពីននៅបរទេសដោយមានការលើកលែងមួយចំនួនក្រសួងការបរទេសបានចាប់ផ្ដើមចេញលិខិតឆ្លងដែនដោយម៉ាស៊ីនតាំងពីថ្ងៃទី17ខែកញ្ញា2007មកម្ល៉េះហើយសប្ដាហ៍ថ្ងៃប្រជាជនហ្វីលីពីនគឺអាចធ្វើដំណើរទៅកាន់ប្រទេសទាំង10នៅក្នុងតំបន់អាស៊ានដោយមិនចាំបាច់ត្រូវការវីសានិងអាចធ្វើដំណើរទៅកាន់ប្រទេសចំនួន69នៅជុំវិញពិភពលោកថែមទៀតផងទី5ប្រទេសឥណ្ឌូនេស៊ីឥណ្ឌូនេស៊ីគឺជាប្រទេសមួយដែលមានផ្ទៃដីធំជាងគេបង្អស់ក្នុងចំណោមប្រទេសទាំង10នៅក្នុងតំបន់អាស៊ានលិខិតឆ្លងដែនរបស់ប្រទេសនេះគឺជាប់លេខរៀងទី5ដែលមានអត្តពលខ្លាំងបំផុតក្នុងចំណោមប្រទេសទាំង10ហើយជាប់លេខរៀងទី58ក្នុងចំណោមប្រទេសទាំងអស់ស្ថិតនៅជុំវិញពិភពលោកលិខិតឆ្លងដែនឥណ្ឌូនេស៊ីអាចឲ្យប្រជាជនឥណ្ឌូនេស៊ីធ្វើដំណើរទៅកាន់ប្រទេសចំនួន75នៅជុំវិញពិភពលោកលិខិតឆ្លងដែនឥណ្ឌូនេស៊ីត្រូវរៀបចំចេញដោយស្ថាប័នពាក់ព័ន្ធមួយចំនួនដូចជាអគ្គនាយកដ្ឋានអន្តោប្រវេសន៍ក្រសួងច្បាប់និងសិទ្ធិមនុស្សរបស់ប្រទេសឥណ្ឌូនេស៊ីលិខិតឆ្លងដែននេះមានសុពលភាពរយៈពេល5ឆ្នាំចំណែកឯតម្លៃរបស់លិខិតឆ្លងដែនឥណ្ឌូនេស៊ីគឺមានបែងចែកទៅតាមទំព័ររបស់លិខិតឆ្លងដែននោះលិខិតឆ្លងដែនធម្មតាដែលមាន24ទំព័រគឺមានតម្លៃ$15ចំណែកឯលិខិតឆ្លងដែនធម្មតាដែលមាន48ទំព័រគឺមានតម្លៃ$35សហរដ្ឋអាមេរិកទី4ប្រទេសថៃប្រទេសថៃជាប់ជាប្រទេសដែលមានលិខិតឆ្លងដែនមានអត្តពលលេខរៀងទី4នៅក្នុងចំណោមប្រទេសទាំង10នៅក្នុងតំបន់អាស៊ានហើយប៉ាសពតរបស់ពួកគេជាប់លេខរៀងទី53ក្នុងចំណោមប្រទេសទាំងអស់នៅជុំវិញពិភពលោក
លិខិតឆ្លងដែនរបស់ប្រទេសថៃអនុញ្ញាតឲ្យប្រជាជនថៃធ្វើដំណើរទៅកាន់ប្រទេសចំនួន80នៅជុំវិញពិភពលោកដោយមិនចាំបាច់ត្រូវការទិដ្ឋាការលិខិតឆ្លងដែនថៃគឺជាលិខិតឆ្លងដែនដែលចេញឲ្យប្រជាពលរដ្ឋថៃដោយនាយកដ្ឋានលិខិតឆ្លងដែននៃនាយកដ្ឋានកុងស៊ុលនៅក្នុងក្រសួងការបរទេសលិខិតឆ្លងដែនថ្មីរបស់ប្រទេសថៃត្រូវបានចេញចាប់តាំងពីខែសីហាឆ្នាំ2005មកម្លេះលិខិតឆ្លងដែនរបស់ប្រទេសថៃគឺមានសុពលភាពរយៈពេល10ឆ្នាំហើយតម្លៃនៅក្នុងការធ្វើលិខិតឆ្លងដែនធម្មតារបស់ប្រទេសថៃគឺមានតម្លៃ1000បាតដែលស្មើនឹងប្រមាណជា30ដុល្លារសហរដ្ឋអាមេរិកទី3ប្រទេសប្រ៊ុយណេដារូសេឡឹមលិខិតឆ្លងដែនរបស់ប្រទេសប្រ៊ុយណេគឺជាលិខិតឆ្លងដែនដែលមានឥទ្ធិពលខ្លាំងជាងគេទី3ក្នុងចំណោមប្រទេសទាំង10នៅក្នុងតំបន់អាស៊ានិងជាប់លេខរៀងទី17ក្នុងចំណោមប្រទេសទាំងអស់ស្ថិតនៅជុំវិញពិភពលោកលិខិតឆ្លងដែនរបស់ប្រទេសនេះអាចអនុញ្ញាតឲ្យប្រជាជនប្រ៊ុយណេធ្វើដំណើរទៅកាន់ប្រទេសចំនួន145នៅជុំវិញពិភពលោកថ្មីត្បិតតែប្រទេសនេះជាប្រទេសដ៏តូចមួយមែននៅក្នុងតំបន់អាស៊ានប៉ុន្តែលិខិតឆ្លងដែនរបស់ប្រទេសនេះគឺជាលិខិតឆ្លងដែនដ៏ខ្លាំងមួយដែលអាចឲ្យប្រជាជនរបស់គេងាយស្រួលនៅក្នុងការធ្វើដំណើរទៅកាន់ប្រទេសដទៃទៀតនៅជុំវិញពិភពលោកប្រជាជនប្រ៊ុយណេអាចធ្វើដំណើរទៅកាន់ប្រទេសចំនួន105ដោយមិនចាំបាច់ត្រូវការទិដ្ឋាការនិងធ្វើដំណើរទៅកាន់ប្រទេសចំនួន40ដែលអាចធ្វើទិដ្ឋាការនៅពេលទៅដល់ប្រទេសនោះសរុបសេចក្តីមកគឺប្រជាជនប្រ៊ុយណេអាចធ្វើដំណើរទៅកាន់ប្រទេសចំនួន145ដែលជាទិន្នន័យមួយដ៏ខ្ពស់សម្រាប់លិខិតឆ្លងដែនរបស់ប្រទេសប្រ៊ុយណេទី2ប្រទេសម៉ាឡេស៊ីលិខិតឆ្លងដែនរបស់ប្រទេសម៉ាឡេស៊ីត្រូវបានគេស្គាល់ថាជាលិខិតឆ្លងដែនដែលមានឥទ្ធិពលខ្លាំងជាងគេទី2ក្នុងចំណោមប្រទេសទាំង10នៅក្នុងតំបន់អាស៊ាននិងជាប់លេខរៀងទី9ក្នុងចំណោមប្រទេសទាំងអស់នៅជុំវិញពិភពលោកដោយសារសេដ្ឋកិច្ចដ៏ខ្លាំងនិងសក្តានុពលរបស់ប្រទេសនេះធ្វើឲ្យលិខិតឆ្លងដែនរបស់ប្រទេសម៉ាឡេស៊ីគឺជាលិខិតឆ្លងដែនមួយដ៏ខ្លាំងនៅជុំវិញពិភពលោកលិខិតឆ្លងដែនរបស់ប្រទេសម៉ាឡេស៊ីអាចឲ្យប្រជាជនម៉ាឡេស៊ីធ្វើដំណើរទៅកាន់ប្រទេសចំនួន159នៅជុំវិញពិភពលោកលិខិតឆ្លងដែនរបស់ប្រទេសនេះគឺជាលិខិតឆ្លងដែនដែលចេញដោយនាយកដ្ឋានអន្តោប្រវេសន៍របស់ប្រទេសម៉ាឡេស៊ីច្បាប់សំខាន់ដែលគ្រប់គ្រងផលិតកម្មលិខិតឆ្លងដែននិងឯកសារធ្វើដំណើរការត្រូវបានកាន់កាប់និងចូលនិងចេញដោយប្រទេសម៉ាឡេស៊ីនឹងបញ្ហាតាក់ទងលិខិតឆ្លងដែននៅក្នុងឆ្នាំ1966ការធ្វើដំណើរការសុំលិខិតឆ្លងដែនរបស់ប្រទេសម៉ាឡេស៊ីគឺមានភាពរហ័សខ្លាំងមែនទែនដោយជាធម្មតាគឺមានរយៈពេល1ម៉ោងបន្ទាប់ពីការបង់ប្រាក់សម្រាប់ករណីធម្មតាសុពលភាពរបស់ប៉ាសលិខិតឆ្លងដែនរបស់ប្រទេសនេះគឺមានសុពលភាពរយៈពេល5ឆ្នាំនិងមានតម្លៃ200រៀងគីតសម្រាប់ប្រជាជនអាយុពី13ទៅ59ឆ្នាំនិងមានតម្លៃត្រឹមតែ100រៀងគីតសម្រាប់ប្រជាជនពី12ឆ្នាំចុះក្រោមនិងអាយុ60ឆ្នាំឡើងលើចំពោះជនពិការគឺមិនត្រូវបានបង់ប្រាក់នោះទេទី1ប្រទេសសង្ហបុរីលិខិតឆ្លងដែនរបស់ប្រទេសសង្ហបុរីជាលិខិតឆ្លងដែនមួយដែលមានឥទ្ធិពលខ្លាំងជាងគេបំផុតក្នុងតំបន់អាស៊ានហើយជាប់លេខរៀងទី3ក្នុងប្រទេសទាំងអស់ស្ថិតនៅជុំវិញពិភពលោកលិខិតឆ្លងដែនរបស់ប្រទេសសង្ហបុរីអនុញ្ញាតឲ្យប្រជាជនរបស់ខ្លួនធ្វើដំណើរទៅកាន់ប្រទេសចំនួន165នៅជុំវិញពិភពលោកលិខិតឆ្លងដែននេះមានសុពលភាពរយៈពេល5ឆ្នាំនិងមានតម្លៃ80ដុល្លារសហរដ្ឋអាមេរិក
ដោយសារភាពជឿនលឿនសេដ្ឋកិច្ចដ៏ខ្លាំងក្លារបស់កូននាគនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ធ្វើឲ្យប្រទេសសង្ហបុរីគឺជាប្រទេសមួយដែលមានលិខិតឆ្លងដែនមានឥទ្ធិពលខ្លាំងក្នុងចំណោមប្រទេសទាំងអស់នៅជុំវិញពិភពលោកប្រជាជនរបស់ប្រទេសសង្ហបុរីមានភាពងាយស្រួលខ្លាំងនៅក្នុងការធ្វើដំណើរទៅកាន់ប្រទេសនានានៅជុំវិញពិភពលោកមិនថាសហរដ្ឋអាមេរិកឬក៏ប្រទេសមួយចំនួននៅក្នុងតំបន់អឺរ៉ុបនោះទេហើយសពថ្ងៃនេះលិខិតឆ្លងដែនរបស់ប្រទេសសង្ហបុរីគឺជាលិខិតឆ្លងដែនដ៏ខ្លាំងមួយដែលជាប់ចំណាត់ថ្នាក់លេខ3នៅក្រោមតែលិខិតឆ្លងដែនរបស់ប្រទេសជប៉ុននិងប្រទេសកូរ៉េខាងត្បូងតែប៉ុណ្ណោះ